សួស្តីបងប្អូនថ្ងៃនេះយើងចូលក្លាសពាក្យទី43សិក្សាពាក្យភាសាអង់គ្លេសទាំងអស់គ្នាតោះលើយើងមកខាត់ពេលយើងចូលទៅក្លាសពាក្យយើងឥឡូវយើងចូលទៅពាក្យទី1របស់យើងពាក្យទី1របស់យើងគឺណេរីដាណេរីដាប្រែថាចុះណេរីដាចុះណេរីដាដាក់ចុះណេរីដាដាក់ចុះណេរីដាដាក់ចុះពាក្យបន្ទាប់ទៀតគឺឈូលហាហាដាឈូលហាហាដាប្រែថាចេញដំណើរពីយើងចេញពីកន្លែងចំណតទៅតាមតំបន់ផ្សេងផ្សេងដែលយើងត្រូវទៅឈូលហាហាដាឈូលហាហាដាចេញដំណើរពាក្យបន្ទាប់របស់យើងគឺណាប់ភូមិហាដាណាប់ភូមិហាដាណាប់ភូមិហាដាប្រែថាជញ្ជូនណាក់ភូមិហាដាជញ្ជូនណាក់ភូមិហាដានេះប្រែថាជញ្ជូនឥឡូវយើងចូលទៅពាក្យបន្ទាប់គឺថរបតាថរបតានេះប្រែថាកខ្វក់មិនស្អាតគឺកខ្វក់ខ្លាំងគឺថរបតាកខ្វក់កខ្វក់ថរបតាគឺកខ្វក់ពីបន្ទាត់របស់យើងគឺគេគឺថាដាគេគឺថាដានេះប្រែថាស្អាតស្អាតស្បាតហ្នឹងគឺគេគឺថាដាស្អាតគេគឺថាដាស្អាតពីបន្ទាត់របស់យើងគឺអងម៉ាំងអ៊ីដាអងម៉ាំងអ៊ីដាប្រែថាមានរបៀបរៀបរយគឺអងម៉ាំងអ៊ីដាគឺថារញ៉េរញ៉ៃអងម៉ាំងអ៊ីដាប្រែថារញ៉េរញ៉ៃអងម៉ាំងអ៊ីដាសំទុះអងម៉ាំងអ៊ីដាប្រែថារញ៉េរញ៉ៃអងម៉ាំងអ៊ីដារញ៉េរញ៉ៃយើងចូលទៅពាក្យបន្ទាប់នេះគឺឈ្មោះឧបករណ៍សម្រាប់ប្រើនៅក្នុងក្នុងវិស័យឧស្សាហកម្មក៏ដូចជាវិស័យសំឡងដែរគឺពាក្យនេះរូប excavator របស់យើងគឺជីកដីហ្នឹងគឺ Kochaki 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 ប្រែថា excavator សម្រាប់ជីកដីហ្នឹងអាដៃធំជីកដីហ្នឹងគឺ Kochaki excavator ពាក្យបន្ទាប់ទៀតគឺពូលតូសពូលតូសពូលតូឆពូលតូឆពូលតូឆនេះប្រែថាបុលអាបុលនោះគឺសម្រាប់រុញដីរុញអីដែរឲ្យវាឆ្មាគឺពូលតូឆអាបុលគឺសម្រាប់រុញដីរុញអីពេលដែលយើងចាក់មកចាក់បំពេញកលុកឲ្យយើងត្រូវរុញឲ្យវាស្មើវាជ្រាបពាក្យបន្ទាប់ទៀតគឺធឺរេកថធឺរេកថប្រែថា tractor ធឺរេកថត្រាក់ទ័រធឺរេកថត្រាក់ទ័រត្រាក់ទ័រយើងសម្រាប់ជួដៃជួហ្នឹងគឺធឺរេកថត្រាក់ទ័រពាក្យបន្ទាប់គឺថំភឺធឺរ៉ុកថំភឺធឺរ៉ុកប្រែថាឡានដឹកដីថំភឺធឺរ៉ុកឡានដឹកដីថំភឺធឺរ៉ុកឡានដឹកដីថំភឺធឺរ៉ុកឡានដឹកដីពាក្យបន្ទាប់របស់យើងគឺឆងរីកាឆាលទ្វេអអ៊ីតាឆងរីកាឆាលទ្វេអអ៊ីតាប្រែថារៀបចំបានល្អគឺការកន្លែងដែលយើងរៀបចំស្អាតបាតរៀបចំបានមានស្ដាប់ធ្នាប់ស្អាតបានល្អគឺឆងរីកាឆាលទ្វេអអ៊ីតាគឺរៀបចំឲ្យមានស្អាតបាតឥឡូវយើងចូលទៅពាក្យបន្ទាប់របស់យើងគឺឈីគេឆាឈីគេឆាឈីគេឆានេះប្រែថាឡានលើកទំនិញគឺឡានដែលមានមុខវានៅខាងមុខពីរហើយមានដៃដួយឡើងលើសម្រាប់លើកបោះធ្ងន់ធ្ងន់ឬធំធំហ្នឹងគឺឈីគេឆាឈីគេឆាឡានលើកទំនិញពាក្យបន្ទាប់ទៀតគឺរេអ៊ីនគឺរេអ៊ីនគឺរេអ៊ីនប្រែថាម៉ាស៊ីនស្ទូចគឺ ray in ម៉ាស៊ីនស្ទូចពីឈ្មោះនពាក្យកូរ៉េមួយទៀតថា key ឈុំ key
គីឈុងគីគឺ rain និងគីឈុងគីប្រែថាម៉ាស៊ីនស្ទួយអានស៊ីនស្ទួយធំធំស្ទួយកប៉ាល់ស្ទួយទំនិញពីកប៉ាល់ស្ទួយទំនិញដូចជាកុងតឺន័រឡានឡានកុងតឺន័រឡានអីដាក់អបអបកុងតឺន័រដាក់ឡានដឹកអីហ្នឹងគឺហ្នឹងហើយឥឡូវយើងទៅទៅពាក្យបន្ទាប់គឺហ្វាមូលចាហ្វាមូលចាប្រែថាឡានដឹកទំនិញហ្វាមូលចាឡានដឹកទំនិញវាស្មើនឹងពាក្យមួយទៀតគឺធឺរ៉កធឺរ៉កអាឡានដឹកទំនិញដូចជាកុងតឺន័រហ្នឹងហ្វាមូលចាធឺរ៉កឡានដឹកទំនិញឬក៏ឡានកុងតឺន័រពាក្យបន្ទាប់ទៀតគឺរេមីគុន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 នោះប្រែថាឡានលីស្មងអាឡានដឹកដាក់ក្នុងនោះមានស៊ីម៉ងលីយើងនេះគឺរេមីគុនឡានធំធំរេមីគុនឲ្យតែមកភ្នំពេញម្ដងនោះគឺស្ទះគឺរេមីគុនឡានលីស្មងឡើយយើងចូលទៅពាក្យបន្ទាប់គឺរេអ៊ីតគឺរេអ៊ីតនេះប្រែថាឡានឈូដៃវ៉ាឡានឈូដៃនេះគឺឡាននោះពិបាកបាក់នឹងមានកលេវានៅខាងក្រោមវាមានកាយវាមានជោគនឹងប្រាក់ខែវាបើយើងចេះវាប្រាក់ខែមិនក្រោមពី 1,000 ទេនៅស្រុកខ្មែរយ៉ាងតិចបំផុតក៏ 1,000 ដែរឡានហ្នឹងគឺរេអ៊ីធរឡានឈូដៃគឺវាពិបាកឡានហ្នឹងបាក់ជាយើងធ្វើជើងធ្វើអីនោះឥឡូវយើងទៅចូលទៅពាក្យបន្ទាប់ពាក្យបន្ទាប់គឺname chika simhada name chika simhada ប្រែថាក្លិនឈូខ្លាំង name chika simhada name chika simhada ប្រែថាក្លិនឈូខ្លាំង name chika simhada ក្លិនឈូខ្លាំងដូចជាក្លិនឈូក្នុងបន្ទប់ដែលយើងមិនបានសម្លៀងស្អាតពេលធ្វើហូបធ្វើអីឬក៏ក្លិនខ្លោចស្អាតអីនោះគឺ name seka simhada ឥឡូវចូលទៅពាក្យបន្ទាប់គឺ suumi simhada suumi simhada ប្រែថាខ្លាំងសំដៅគឺសំឡេងខ្លាំង simhada simhada នេះគឺខ្លាំង su នេះគឺសំឡេង suumi suumi គឺសំឡេងហើយនឹង simhada ខ្លាំងគឺសំឡេងខ្លាំងឬសំឡេងខ្លាំងពេលដែលយើងបើកវិសុនោះនេះរូបវិសុប្រហែលនឹងបើកខ្លាំងខ្ទัวសំឡេងខ្លាំងដល់ពេល khwe chok hada ពាក្យបន្ទាប់គឺ khwe chok hada នេះគឺសំឡេងតិចគឺមិនសូវមានសំឡេងគឺស្ងាត់និយាយទៅគឺស្ងាត់ khwe chok hada ស្ងាត់ khwe chok hada គឺស្ងាត់ពាក្យបន្ទាប់ទៀតគឺ phorida phorida នេះក៏បោះចោល phorida បោះចោលសម្រាមបោះចោលរបស់របរនេះគឺ phorida បោះចោលphorida របស់ចោលពាក្យបន្ទាប់របស់យើងគឺ chiuda chiuda ប្រែថាសំអាត chiuda សំអាត chiuda សំអាតហើយពាក្យចុងបញ្ចប់នៃកណ្ដាពាក្យសាស្ត្រ3របស់យើងគឺ chongrihada chongrihada នេះប្រែថារៀបចំ chongrihada រៀបចំ chongrihada រៀបចំអីអរគុណក្នុងការតាមដាននៃវីដេអូរបស់ខ្ញុំសូមជួយចុចសញ្ញាចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៃវីដេអូក្នុងការបង្រៀនបន្តនៅមេរៀនបន្តបន្ទាប់ដើម្បីងាយស្រួលតាមភារយកំពុងទៅធ្វើការនៅប្រទេសកូរ៉េហើយសូមអរគុណនិងសូមជម្រាបលាជូនពរអ្នកនរគ្នាជួបតែសេចក្តីសុខក្តីចម្រើនអរគ្នាសូមអរគុណសូមជម្រាបលា